នៅថ្ងៃព្រហស្បតិ៍ទី6ខែមេសាប្រទេសចិនបានបញ្ជូននាវាចម្បាំងទៅដែនទឹកជុំវិញកោះតៃវ៉ាន់ខណៈទីក្រុងប៉េកាំងបដិញ្ញាថានឹងឆ្លើយតបយ៉ាងម៉ឺងម៉ាត់ចំពោះជំនួបរវាងប្រធានាធិបតីនៃកោះដែលគ្រប់គ្រងដោយខ្លួនឯងមួយនេះជាមួយប្រធានសភាអាមេរិករឿងនេះកើតឡើងចំពេលមានភាពតានតឹងកាន់តែខ្លាំងរវាងចិននិងតៃវ៉ាន់ខណៈប្រធានសភាអាមេរិកលោក Kevin McCarthy បានទទួលមេដឹកនាំតៃវ៉ាន់លោកស្រី Tsai Ing-wen នៅរដ្ឋ California កាលពីថ្ងៃពុធដោយលោកបានខ្លាយទៅជាអិសរាជជនជាន់ខ្ពស់បំផុតរបស់អាមេរិកដែលជួបមន្ត្រីតៃវ៉ាន់នៅលើទឹកដីអាមេរិកក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយទោះបីជាយ៉ាងណាក៏ដោយប្រទេសចិនបានប្រមាណម្ដងហើយម្ដងទៀតថាជំនួបបែបនេះមិនគួរកើតឡើងទេក្រសួងការបរទេសតៃវ៉ាន់បាននិយាយនៅព្រឹកថ្ងៃប្រហោះថានាវាចម្បាំង3គ្រឿងបន្ថែមត្រូវបានគេឃើញនៅក្នុងដែនទឹកដែលពុះចែកកោះគ្រប់គ្រងដោយខ្លួនឯងមួយនេះពីចិនដីគោកឧទ្ធម្ភាគចក្រប្រឆាំងនាវាមួយទឹកក៏បានឆ្លងកាត់តំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់កោះនេះផងដែរគូបញ្ជាក់ថាថ្មីបាកោះតៃវ៉ាន់ត្រូវបានគ្រប់គ្រងដោយឡាយពីចិនអស់រយៈពេលជាង70ឆ្នាំមកហើយក៏ដោយប៉ុន្តែទីក្រុងប៉េកាំងបានចាត់ទុកកោះនេះជាផ្នែកមួយនៃទឹកដីរបស់ខ្លួនហើយបដិញ្ញាថានឹងដណ្ដើមយកដោយប្រើកម្លាំងនៅថ្ងៃណាមួយប្រសិនបើចាំបាច់